ធ្លាក់សហើយនឹងចុកដៃស្បូននឹងរយៈពេល12ឆ្នាំឯង12ឆ្នាំជិះធ្វើទុកឲ្យយើងហូបអត់បានដេកក៏អត់បានហើយវាចេះតែចុកពី2 3ថ្ងៃវាចុកម្ដងពេលណាដែលយើងហូបចំណីខុសគឺដៃស្បូននឹងចុកជុំការម៉ោង2ឡើងងើបមកអង្គុយស្អំតកអីចុកណាលោកគ្រូធ្លាក់សមកវាឲ្យលមោះមាត់ទ្វាហើយវាធ្លាក់សពណ៌លឿងដល់លេខកកឈាមពណ៌រៀងដាស់គួយចឹងណាលោកគ្រូតែលមោះហ៎ខ្ញុំទៅព្យាបាលរហូតគឺទៅហូបអាហារសុខភាពគេផ្សេងទៅមន្ទីរពេទ្យអីចឹងណាអត់បានផលទេហើយចុះការចំណាយវិញអស់ច្រើនអស់ច្រើនចាជំរាបសួរខ្ញុំបាទកែសិង្ហលីតំណាងឲ្យក្រុមហ៊ុន PSK 2005 Thailand និងក្រុមហ៊ុន Sai Ha Fabric កម្ពុជាថ្ងៃនេះបានមកសួរសុខទុក្ខសាក់សីដែលគាត់បានប្រើប្រាស់នៅផលិតផលសុខភាពក្រុមហ៊ុនរបស់យើងចង់ដឹងថាតើមុនពេលដែលគាត់បានប្រើប្រាស់ជាមួយ Mylady នេះគាត់មានអាការៈយ៉ាងដូចម្ដេចហើយក្រោយពេលដែលបានប្រើប្រាស់រួចទទួលបានលទ្ធផលល្អប្រសើរយ៉ាងណានោះសូមជួយជាមួយនឹងសាក់សីផ្ទាល់តែម្ដងញ៉ាំសួរណែបងចាជំរាបសួរបាទអាចញ៉ាំសុំឆ្កោឈ្មោះផងណែបងឈ្មោះគុនធាណែបងគុនធាចាណែបងមានអាយុប៉ុន្មានហើយ31ឆ្នាំចាភូមិបង្កក់ឃុំលង្វែកស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងចាបាទមុនពេលដែលប្រើប្រាស់ Mylady អ្នកបងមានបញ្ហាសុខភាពធ្លាក់សហើយនឹងចុកដៃស្បូននឹងរយៈពេល12ឆ្នាំឯង12ឆ្នាំចាវាធ្វើទុកឲ្យយើងហូបអត់បានដេកក៏អត់បានហើយវាចេះតែចុកចេះតែនេះចឹងណាហើយ2 3ថ្ងៃវាចុកម្ដងពេលណាដែលយើងហូបចំណីខុសគឺដៃស្បូននឹងចុកជុំការម៉ោង2ឡើងងើបមកអង្គុយស្អំតកអីចុកណាលោកគ្រូដល់ពេលយើងធ្វើការយើងលើកធ្ងន់ធ្ងន់ទៅវារកក៏ចុកសម្រាប់បញ្ហារោគសន្តិអ្នកបងនេះដូចជាបញ្ហាធ្លាក់សនេះវាធ្វើទុកឲ្យខ្លាំងណាស់វាធ្លាក់សមកវាឲ្យលមោះមាត់ទ្វាហើយវាធ្លាក់សលេខកកឈាមអីចឹងណាលោកគ្រូបាទវាមានអាការៈពណ៌អីផ្សេងទៀតណាបងពណ៌លឿងពណ៌ចាពណ៌លឿងពណ៌លេខកកឈាមពណ៌រៀងដាស់គួយអីចឹងណាលោកគ្រូតែលមោះហ่าពេលធ្លាក់មកពិបាកទ្រាំខ្លាំងណាស់បងពិបាកទ្រាំហើយអាការៈរបស់អ្នកបងនេះមានរយៈពេលប្រហែលហើយ12ឆ្នាំ12ឆ្នាំចាបាទហើយកន្លងទៅនឹងអ្នកបងធ្លាប់ទៅរកសេវាកម្មថែទាំសុខភាពដែរទេខ្ញុំទៅព្យាបាលរហូតគឺទៅហូបអាហារសុខភាពគេផ្សេងទៅមន្ទីរពេទ្យអីចឹងណាលោកគ្រូបាទចាតើលទ្ធផលយ៉ាងណាដែរអត់បានផលទេហើយចុះការចំណាយវិញអស់ច្រើនអស់ច្រើនចាអ្នកបងអាចស្មានមើលកន្លងទៅនឹងរយៈពេល2 10ឆ្នាំមកនេះមួយខែយើងចាយទៅមួយខែអស់100មួយខែអស់50 30ម៉ឺនបើសរុបទៅគឺវាអស់ច្រើនច្រើនមែនតើចាំបានណាខិតខំធ្វើការរកប្រាក់មកនេះដើម្បីតែថែទាំសុខភាពខ្លួនឯងចាមួយខែបើកមកមើលជំងឺទេបាទចាអស់សង្ឃឹមទេពេលហ្នឹងអស់សង្ឃឹមបាត់ទំនុកចិត្តហ្មងគិតថាបណ្ដោយឈប់មើលខ្លួនហត់នឿយពេកបាទហើយនៅពេលដែលចាប់ផ្ដើមមកទទួលទានម៉ាឡេឌីនេះធ្វើឲ្យអ្នកបងស្រួលខ្លួនឯងខ្លះវាបាត់ធ្លាក់សវិបត្តិដោយថាបាត់កកឈាមបាត់ចុកដៃស្បូនអីចឹងណាលោកគ្រូបាទដល់ពេលបាត់ចុកទៅខ្ញុំប្រើដបងអស់ទៅមកប្រទេសហីអូចាប់ដើមបានផលទាំងមកប្រទេសដបងចាមកប្រទេសហីពីមុនយើងស្គមយើងរិញរៃហើយកន្លោសល់3 5អីចឹងណាលោកគ្រូស្គមមែនតើស្គមមែនតើហើយមនុស្សធ្លាប់តាខ្ញុំធ្លាប់តាពីមុនមកកន្លោ5 5អីចឹងណាដល់ពេលអញ្ចឹងវាចុះមកហើយខ្ញុំឆ្ងល់ដែរតាមួយថ្ងៃទៅមួយថ្ងៃហើយខ្ញុំអត់សូវហូបអីវារិញទៅរិញទៅអញ្ចឹងណាបាទហើយដល់ពេលអញ្ចឹងខ្ញុំបានហូបប៉ុណ្ណឹងគឺខ្ញុំបានហូបបាយមួយថ្ងៃ3ពេលហើយដែរណាគ្រូចាបានវិញពីមុនមួយថ្ងៃតែមួយពេលទេហើយឃើញបាយចង់យំហ៎ចាពីមុនវាចុកពេលណាម៉ោង1ម៉ោង2អញ្ចឹងវាចុកគឺដេកអត់លក់ទេគឺសម្រាប់ណេញលក់ហើយគឺចុកក្រោជុងការម៉ែឪភ័យក៏មានដែរចុកមានក្តីសង្ឃឹមឡើងវិញណាបាទមានមានស្អាតស្អាតស្រស់ស្អាតឡើងវិញហើយចាបាទហើយដបងឡាយអ្នកបងបានព័ត៌មានតាមរយៈណាពីពុធិរាពុធិរាចាគាត់ប្រាប់ដបងជឿគាត់ទេអត់ជឿផងបាទអត់ជឿសោះហ្មងចាអត់ជឿទេភាសាយើងធ្លាប់ចាព្រោះយើងធ្លាប់ប្រើអស់ច្រើនអាហារអីក៏យើងធ្លាប់ប្រើថ្នាំពេទ្យក៏យើងធ្លាប់ប្រើបើសិនជាដាក់កំប៉ុងថ្នាំពេទ្យវិញចង់ប៉ុណ្្នឹងមកទៅមកຕົកហ្នឹងហ្មងចាបាទហើយហេតុផលអីដែលធ្វើឲ្យអ្នកបងជ្រើសរើសម៉ាឡេឌីហ្នឹងគឺហូបទៅគឺស្រួលហើយវាឈប់ជឿដៃស្បូនហើយធ្លាក់សយើងក៏ឈប់លមាស់ទ្វាមានអីក៏វាឈប់ចឹងណាលោកគ្រូវាឈប់ទៅដល់ពេលចឹងខ្ញុំសម្រាប់ចិត្តថាបើខ្ញុំខុសក៏ខ្ញុំហូបប៉ុណ្ណឹងបើខ្ញុំត្រូវក៏ខ្ញុំហូបប៉ុណ្ណឹងដែរចឹងបានន័យថាបានព័ត៌មានតាមរយៈគាត់ដោយសារតែមានអ្នកចិត្តខាងគាត់ប្រើចាគាត់ប្រើច្រើនអូបាទចាព្រោះឲ្យយើងរៀងសួស្ស្រាយស្បែកយើងឲ្យគាត់រៀងថ្លាជាងមុនមិនដូចពីមុនខ្មៅប្រភេទស្លេកស្លាំងអីចឹងណាលោកគ្រូស្បែកស្អាតហ្មងញោមទៅអ្នកខ្លាំងគេថាខ្ញុំដើរដូចខ្មោចចឹងដើរដូចខ្មោចចាចឹងអ្វីដែលអ្នកបងបានលើកឡើងអំពីការធូរស្បែកក្រោយប្រើប្រាស់ម៉ាឡេឌីនេះជ
ជាពាក្យដែលពិតចេញពីបេះដូងហ្នឹងពិតអត់បានសោកប៉ាន់អត់បានស៊ីសំណុកអីទាំងអស់មកស៊ីសំណុកទេដោយសារតែយើងបានប្រើផ្ទាល់ចាយើងបានប្រើផ្ទាល់ខ្ញុំសូមផ្ដាំផ្ញើទៅដល់មិត្តមិត្តនារីទាំងអស់ខ្យាក់សរមោះទ្វាមាឬចុកដៃស្បូននៃម៉ៃលីឌីដូចខ្ញុំទៅបានដូចចំណងហើយបាទអរគុណដល់បងសេវាកម្មចែកម្លេចនេះបាទសេវាកម្មប៉ុណ្ណាម៉ៃលីឌីពិតបានដោះស្រាយនៅបញ្ហារោគស្ត្រីជូនអ្នកបងបានយ៉ាងពិតប្រាកដមិនតែប៉ុណ្ណោះ My Lady បានដោះស្រាយនូវបញ្ហារោគស្ត្រីជូនបងប្អូននារីរបស់យើងនៅទូទាំងប្រទេសកម្ពុជាបានយ៉ាងច្រើនផងដែរសម្រាប់ព័ត៌មានលម្អិតយ៉ាងណានោះសូមទំនាក់ទំនងតាមលេខទូរស័ព្ទដែលមាននៅលើវីដេអូនេះស្រាប់ខ្ញុំបាទកែសេលីនក្នុងក្រុមការងារសូមអរគុណសូមគោរពលា